កាយជាវត្ថុដែលចម្លែកមួយនៅក្នុងចក្រវាឡទោះបីជាមានចំនួនច្រើនត្រីលានក៏ដោយចុះពួកវាផលិតពន្លឺចេញដោយខ្លួនឯងនិងមានផ្លាស្មាក្តៅជាធាតុផ្សំនៅក្នុងខ្លួនរបស់វាដែលត្រូវបានចងភ្ជាប់ដោយទំនីសកលពន្លឺភ្លឺនេះកើតចេញអំពីប្រតិកម្មនៅក្នុងស្នូលរបស់វារវាងអ៊ីត្រូសែននិងអេលីយ៉ូមបរិមាណនៃពន្លឺរបស់វាមិនដូចគ្នានោះទេអាស្រ័យទៅលើដំណាក់កាលនីមួយៗនៃការវិវត្តរបស់ខ្លួនវាផ្ទាល់ដូច្នេះសម្រាប់វីដេអូនេះយើងមកធ្វើការសិក្សាអំពីដំណាក់កាលនៃការវិវត្តរបស់ផ្កាយផ្កាយកើតឡើងនៅក្នុងពពកនេប៊ូឡាដែលជាពពកអូស្មានជាបណ្ដុំនៃអ៊ីត្រូសែននិងអេលីយ៉ូមដែលត្រូវបានប្រមូលផ្ដុំគ្នាដោយកម្លាំងទំនីសកលរលកលំជួយដែលចេញអំពីស៊ូផានូវ៉ាធ្វើឲ្យអូស្មានប្រមូលផ្ដុំគ្នានិងមានដង់ស៊ីតេខ្ពស់ឡើងនេប៊ូឡេឬពេលខ្លះត្រូវបានគេហៅថា Stellar Nursery ឬកន្លែងផលិតផ្កាយពីព្រោះវាជាតំបន់មួយដែលសម្បូរទៅដោយសមាសធាតុគ្រប់គ្រាន់នៅក្នុងការផលិតផ្កាយជាច្រើនលានដួងដែលធ្វើឲ្យកើតមានការប្រមូលផ្ដុំនៃផ្កាយនៅក្នុងចក្រវាលអូស្មាននឹងត្រូវបានប្រមូលផ្ដុំជាបន្តបន្ទាប់ដោយសារតែទំនីសកលនៅក្នុងកំឡុងពេលនៃការប្រមូលផ្ដុំនោះហេតុនេះបានធ្វើឲ្យសមាសធាតុនោះមានកម្ដៅក្តៅឡើងដែលបណ្ដាលឲ្យសម្ពាធផ្នែកខាងក្រៅមានការថយចុះបន្ថយល្បឿននៃការទាញដំណាក់កាលនេះហៅថា hydrostatic equilibrium ឬលំនឹង static ដំណាក់កាលនេះបញ្ឈប់នៅពេលដែលស្នូលនៃផ្កាយមានកម្ដៅក្តៅគ្រប់គ្រាន់ដែលធ្វើឲ្យអ៊ីត្រូសែននៅក្នុងស្នូលរបស់វាមានប្រតិកម្មคล้ายទៅជា nuclear fusion វានឹងคล้ายអំពី protostar ទៅជា sequence star អ៊ីត្រូសែនជាអ្វីដែលសម្បូរបំផុតនៅក្នុងខ្លួនរបស់ផ្កាយវាជាអាតូមដែលងាយមួយដោយសារតែវាមានតែប្រូតុងនិងអេឡិចត្រុងមួយតែប៉ុណ្ណោះផ្កាយដើរតួជាចង្ក្រានមួយនៅក្នុងអវកាសដែលវាបានធ្វើឲ្យអ៊ីត្រូសែនបុកគ្នាទៅវិញទៅមកនៅពេលដែលកម្ដៅឡើងទៅដល់4លានអង្សាសេនៅក្នុងស្នូលរបស់វានោះវានឹងកើតមាននៅអាតូមអេលីយ៉ូមនៅក្នុងដំណើរការមួយដែលត្រូវបានគេហៅថា radioactive decay ឬ beta decay ធម្មពលបញ្ចេញមកក្រៅនោះជំរុញឲ្យកើតមានការបុកគ្នានៃប្រតុងកើតឡើង nuclear fusion នឹងបន្តនៅក្នុងរយៈពេលប្រមាណលានឆ្នាំរហូតទៅដល់ប្រមាណ billion ឆ្នាំខុសអំពីការរំពឹងទុកផ្កាយដែលមានទំហំតូចដូចជា red dwarf ឬផ្កាយក្រឹងក្រហមនោះអាចមានអាយុកាលនៅក្នុងការរស់វែងជាងធម្មតាទោះបីជាផ្កាយខ្នាតយក្សដែលមានបរិមាណអ៊ីត្រូសែនច្រើនក៏ដោយចុះតែបរិមាណនៃការដុតនៅធម្មពលនោះគឺមានល្បឿនលឿននៅក្នុងស្នូលរបស់វានិងស្ថិតនៅក្រោមសម្ពាធដែលខ្លាំងជាងខាងក្រៅសម្រាប់ផ្កាយដែលមានទំហំតូចប្រើប្រាស់ថាមពលដែលមានប្រសិទ្ធភាពជាងដោយថាមពលនឹងរត់នៅក្នុងខ្លួនរបស់វាបំលែងទៅជាកម្ដៅចេញទៅខាងក្រៅប្រសិនបើផ្កាយមានទំហំធំគ្រប់គ្រាន់និងមានកម្ដៅក្តៅល្មមនោះអេលីយ៉ូមដែលត្រូវបានផលិតនៅក្នុងប្រតិកម្ម nuclear fusion នឹងបន្តរួមបញ្ចូលគ្នាคล้ายទៅជាកាបោនអ៊ីត្រូសែនអាកុងរហូតទៅដល់ដែកសមាសធាតុធ្ងន់ជាងនេះដូចជាមាសអ៊ុយរ៉ានៀមនឹងកើតឡើងភ្លាមៗក្រោយពេលនៃការស្រូបទាញនៃផ្កាយណឺត្រុងដែលត្រូវបានគេហៅថា or process ឬ rapid neutron capture ឬជាការចាប់យ៉ាងលឿននៃផ្កាយណឺត្រុងដែលត្រូវបានគេជឿថាកើតមានឡើងនៅក្នុងកំឡុងពេល supernova ចុងក្រោយនោះផ្កាយនឹងអស់ថាមពលផ្ដើមចេញអំពីស្នូលរបស់វាជាផ្នែកដែលធំបំផុតនៃផ្កាយស្នូលនឹងចាប់ផ្ដើមស្រុតចុះជាមួយនឹងសម្ពាធនិងសីតុណ្ហភាពដ៏ខ្ពស់កម្ដៅចេញពីក្នុងស្នូលនឹងមានប្រតិកម្មជាមួយនឹងផ្នែកខាងក្នុងបំផុតនៃផ្កាយជាកន្លែងនៃអ៊ីត្រូសែនដែលនៅសេសសល់ជាលទ្ធផលនោះផ្នែកក្រៅបំផុតនៃផ្កាយនឹងរីកមាឌឡើងនិងភ្លឺខ្លាំងคล้ายទៅជា Red Giant Phase ឬដំណាក់កាលនៃផ្កាយយក្សក្រហមផ្កាយដែលមានទំហំប្រមាណជា 0.5 នៃព្រះអាទិត្យរបស់យើងនោះនឹងមិនកើតមាននៅហេតុការណ៍បែបនេះនោះទេដោយសារតែវាគ្មានកម្ដៅគ្រប់គ្រាន់នៅក្នុងខ្លួនរបស់វានោះឡើយការទាញចូលនៅក្នុងស្នូលរបស់វានោះធ្វើឲ្យស្រទាប់ផ្នែកខាងក្រៅផ្ទុះឡើងស្នូលនឹងឈប់ទាញចូលនៅពេលដែលដង់ស៊ីតេដល់ចំណុចមួយដែល Stellar Electron នោះនៅជិតគ្នាมันអាចគេចចេញពីគ្នាបានស្នូលនឹងបង្កើតคล้ายទៅជា Electron Degenerate State ឬដំណាក់កាលនៃការបាត់បង់ Electron ដែលត្រូវបានគេហៅថា White Dwarf ឬផ្កាយក្រឹនសនឹងបន្តការចុះត្រជាក់នេះរហូតដល់คล้ายទៅជា Black Dwarf ឬផ្កាយក្រឹនខ្មៅទំហំនៃផ្កាយដែលមានទំហំធំជាងព្រះអាទិត្យប្រមាណជា10ដងនឹងផ្ទុះคล้ายទៅជា Supernova ទំហំកាន់តែធំកម្លាំងនៃការស្រុតចុះក៏កាន់តែខ្លាំងនៅពេលដែលស្នូលរបស់វាមានដង់ស៊ីតេខ្ពស់នោះហើយនេះគឺជាវដ្តជីវិតនៃផ្កាយនៅក្នុងចក្រវាឡរបស់យើង